Wow. Keropok. Peci keropok. Ceng mau oh, kejar main ten dan menang. Saat kop dan menang. បាទនេះស្លឹកម្រះព្រៅទេបាទពុកម្រះព្រៅយើងដាក់វាជាប្រភេទតុកបាយដាក់ជើងវាធំជើងវាជើងធំជាដែរទេប៉ុន្តែមើលសាច់វាកប់តែម្ដងផុសក្របពកមកហ្នឹង